សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានចំណេះដឹងថ្មីមួយមកចែករំលែកជូនដល់បងប្អូនទាំងអស់គ្នាគឺតាក់ទងទៅនឹងវិធីសាស្ត្រដែលជួយឲ្យដំណាំឈើហូបផ្លែរបស់យើងចេញផ្កាផ្លែនិងកាន់ផ្លែបានល្អចំពោះដំណាំបងប្អូនដែលដាំហើយវាមិនផ្ដល់ផលដល់បងប្អូនគឺបងប្អូនអាចសាកប្រើនៅវិធីសាស្ត្រនេះបានចំពោះគ្រឿងផ្សំរបស់វាហ្នឹងគឺងាយមែនទែនបងប្អូនចំពោះធាតុផ្សំដែលយើងត្រូវប្រើហ្នឹងគឺយើងប្រើខារ៉ាបាវឬយើងក៏អាចប្រើជាគោជលឬក៏ M150 ក៏បានដែរបងប្អូនហើយវាមានតែពីរមុខប៉ុណ្ណោះដល់មួយមុខទៀតគឺយើងប្រើប៊ីចេងចំពោះការប្រើវិញគឺយើងប្រើខារ៉ាបាវគោជលឬក៏ M150 ចំនួន1កំប៉ុងហើយនឹងប៊ីចេងនេះគឺចំនួន1ស្លាបព្រាបាយបងប្អូនតិចទៀតខ្ញុំនឹងបង្ហាញអំពីរបៀបប្រើចំពោះការដាក់វិញគឺយើងដាក់នៅជាប់នឹងគល់ដំណាំតែម្ដងបងប្អូនគឺយើងធ្វើការកាយដីវាបន្តិចមកដើម្បីដាក់ទៅឲ្យវាជ្រាបចូលទៅក្នុងឫសដំណាំរបស់យើងបានល្អបងប្អូនចំពោះប៊ីចេងវិញគឺយើងប្រើចំនួន1ស្លាបព្រាបាយបែបនេះបងប្អូនសិនបើយើងដាក់វាចូលទៅក្នុងកំប៉ុងគោជលតែម្ដងគឺវាអាចជាប់នៅនឹងបាតហ្នឹងបងប្អូនវាមិនរលាយល្អដូច្នេះហើយយើងចាក់វាទៅលើដីតែម្ដងរួចហើយយើងចាក់គោជលពីលើគោជលយើងកោសម្ដងរួចហើយយើងក៏ចាក់ចូលទៅបន្ទាប់ពីយើងធ្វើហើយគឺយើងកាយដីកប់បងប្អូនប្រសិនបើយើងមិនកប់ទេវាអាចសម្ោចវានឹងមកជក់យកជាតិជីជាតិហ្នឹងដោយសារវាបើកាសវាផ្អែមអញ្ចឹងយើងកប់ដើម្បីកុំឲ្យសម្ោចឬក៏សត្វអីផ្សេងហ្នឹងវាមកជក់យកជីជាតិហ្នឹងអស់បងប្អូនវិធីសាស្ត្ររបស់យើងគឺមានតែប៉ុណ្្នឹងទេបងប្អូនគឺងាយមែនទែនហើយឥឡូវនេះគឺយើងនឹងរងចាំតាមដាននៅលទ្ធផលរបស់វាតើវាធ្វើឲ្យដំណាំដូងហ្នឹងវាកាន់ផ្លែបានល្អដែរឬទេបងប្អូនសូមចាំទស្សនានៅភាពបន្តបងប្អូន